ទៀតហាបន្តទៀតណាភាគបន្តទៀតណាបាទអូផ្កាលឿងរាជនេះរីកស្រស់ស្រាយដល់កនេះបាទផ្កាចម្ប៉ាក៏ដោយចំបៃក៏ដោយផ្កាអីក៏ដោយខែនេះមានផ្លែមានផ្កាមានផ្កាមានផ្លែលំអផ្កាធម្មជាតិណាមានកង្កោកមានលឿងរាជមានអឺផ្លែឈើនិយាយផ្លែឈើមានសេមន់បាទមានព្រុសជលុះបាទគុយសពបែបសពយ៉ាងច្រើនណាបាទអញ្ចឹងយើងត្រូវរីករាយនឹងជីវិតពិតនៃធម្មជាតិបាទរៀនរស់នៅឲ្យបានសប្បាយចិត្តណាបាទកុំកើតទុកច្រើនពេកកើតទុកមុខមិនស្រស់ទេមិនស្រស់ស្រាយទេបាទអញ្ចឹងមិនត្រូវកើតទុកទេបាទត្រូវសប្បាយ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 ឲ្យបានរាល់ថ្ងៃអឺក្នុងតម្លៃជីវិតយើងមានហើយបាទយើងរីករាយអឺនឹងធាតុពិតដែលយើងមានបាទកុំបាទរំលោភបំពានអ្នកដទៃបាទអញ្ចឹងណាបាទអឺទៅបានទៅទៅទៅមិនបានមិនដឹងធ្វើម៉េចទេបាទ OK ឃើញទេនេះតតបានហ្នឹងបើកបរជីវិតត្រូវគិតឲ្យបានគ្រប់ជ្រុងជ្រោយកុំបណ្ដែតបណ្ដោយបាទលើអឺដងផ្លូវកុំបណ្ដែតបណ្ដោយលើផ្លូវជីវិតយើងត្រូវគិតហើយគិតទៀតត្រូវតែបាទមានទំនុកចិត្តលើខ្លួនយើងត្រូវតែមានទំនុកចិត្តលើការងារត្រូវតែមានទំនុកចិត្តលើជីវិតការរស់នៅការធ្វើសកម្មភាពត្រូវតែត្រូវតែជាការពិតបាទកុំអណ្ដែតដងសម័យសម័យហើយបើយើងចង់បានផ្លែស្វាយតើយើងដាំស្វាយដាំស្វាយស្រោចទឹកមើលមកកាផ្លេចង់បានផ្លែផ្កាដើមឈើណាត្រូវមើលថែដើមឈើហ្នឹងទៅបាទអញ្ចឹងយើងរស់នៅទទួលបានលទ្ធផលល្អហើយកុំឲ្យធ្វើប្រហែសបាទផ្លូវបត់នៅខាងមុខបាទទុកជាឧបសគ្គអញ្ចឹងជួនកាលវាស្ទះជួនកាលវាណែងក្លុកវាអីអីមានឧបសគ្គអីយើងត្រូវមើលណាបាទឧបសគ្គវានៅខាងមុខបាទអញ្ចឹងអូដល់ក៏ដល់បាទបត់មកឡើងចង់ពាក់កណ្ដាលផ្លូវបត់ឡើងចង់ចូលបច្រាស់វិញណាបាទក៏បត់តាមគ្នាម្ដងមកបត់តាមគ្នាមកបាទឃើញមកកាច់ឯងបច្រាស់តាំងពីចង់ចូលបច្រាស់វិញណាបាទនឹងជាកត្តាមួយដែលនាំឲ្យស្ទះដោយសារចង់លឿនពេកចង់លឿនពេកវាប៉ះស្ទះគេស្ទះឯងហ្នឹងទៅវាបច្រាស់ខ្លះអីខ្លះចឹងណាបាទមើលខាងមុខអូស្ទះស្ទះថ្ងៃនេះមកពីមូលហេតុគឺភ្លៀងបាទមូលហេតុស្ទះគឺភ្លៀងភ្លៀងដោយសារមនុស្សត្រូវការអឺចេញពីធ្វើការមកបាទហើយអត់មានបងបងសមត្ថកិច្ចគាត់សម្រួលចរាចរណ៍ដល់អញ្ចឹងបាទពេលខ្លះអ្នកបើកបរខ្លះយកត្រូវរៀងខ្លួនណាផ្លូវត្រង់ផ្លូវឆ្លងផ្លូវអីណាណីបាទអូធ្វើចិត្តជាកដាលធ្វើចិត្តឲ្យនឹងណរបាទនេះអា Toyota Prius យ៉ាស៊ីសាំងទីបាទចង់ស្ទះមិនក៏មិនខ្វល់ចាំបានតែយើងទិញឡានទីមួយយើងអឺទិញឡានអគ្គិសនីកុំយ៉ាងដែរអឺបើថ្មអឺបញ្ចូលថ្មទី2ឡានណាដែលម៉ាស៊ីនទូចស៊ីសាំងតិច hybrid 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 ស៊ីតិចបាទ Toyota Prius Prius Toyota Prius បើកបរជីវិតត្រូវគិតឲ្យបានគ្រប់ជ្រុងជ្រោយកុំបណ្ដែតបណ្ដោយ ដល់ក៏អត់តែមករួចទេនៅតែប៉ុណ្ណឹង។